ស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI. ស្ដីការគណៈរដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីអនុក្រឹត្យតែងតាំងសមាជិកគណៈកម្មាធិការជាតិរៀបចំវចនានុក្រមជាតិខ្មែរដើម្បីរៀបចំផលិតវចនានុក្រមថ្មីមួយបើតាមលោកនាយករដ្ឋមន្ត្រីវចនានុក្រមដែលកំពុងប្រើប្រាស់បច្ចុប្បន្នបានបោះពុម្ពផ្សាយតាំងតែពីឆ្នាំ19រហូតដល់ពីរលែងឆ្លើយតបទៅនឹងបរិបទសប្តាហ៍នេះហើយប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរលោកបណ្ឌិតច័ន្ទសំណប់ដែលដ
ស្រីសុភរិកាប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរលោកបណ្ឌិតច័ន្ទសំណប់បានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ FE នៅថ្ងៃសុក្រនេះថាប្រាំឆ្នាំទៀតពលរដ្ឋកម្ពុជានឹងមានវចនានុក្រមជាតិខ្មែរមួយដែលរៀបចំយ៉ាងលម្អិតមានសុក្រិតភាពមានសេចក្តីពន្យល់ខ្លឹមសារពាក្យពេចន៍ថ្មីៗនិងមានឯកភាពជាតិដើម្បីប្រើប្រាស់ផ្លូវការថ្នាក់ជាតិតែម្ដង ការពូលអះអាងដោយចំនួនជិត8នេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះហត្ថលេខានៅថ្ងៃទី21ខែមីនាឆ្នាំ2017លើអនុក្រឹត្យមួយស្តីពីការតែងតាំងសមាជិកគណៈកម្មាធិការជាតិរៀបចំវចនានុក្រមជាតិខ្មែរគណៈកម្មាធិការជាតិដែលមានប្រធាននិងសមាជិកជាង30នាក់នេះមានទំនួខុសត្រូវរៀបចំស្រាវជ្រាវចងក្រងផលិតវចនានុក្រមជាតិខ្មែរថ្មីមួយដែលគ្រោងនឹងបោះពុម្ពផ្សាយនៅក្នុងឆ្នាំ 2022បើតាមការឲ្យដឹងពីលោកបណ្ឌិតច័ន្ទសំណប់គម្រោងបោះពុម្ពផ្សាយវចនានុក្រមថ្មីដែលត្រូវការពេលរហូតដល់ទៅ5ឆ្នាំទៀតពីព្រោះវចនានុក្រមនេះត្រូវការធនធានមនុស្សជាច្រើនដើម្បីធ្វើការសំយោគគ្នារវាងភាសានិងពាក្យពេចន៍និយាយដោយមានសេចក្តីពន្យល់ខ្លឹមសារពាក្យថ្មីដែលពលរដ្ឋប្រើប្រាស់ជាទូទៅបន្ថែមដោយបច្ចេកសព្ទក្នុងវិស័យផ្សេងៗ ប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរលោកបណ្ឌិតច័ន្ទសំណប់រំពឹងថានៅចុងខែមេសានេះគណៈកម្មាធិការជាតិអាចនឹងទទួលបានប្រាក់ឧបត្ថម្ភដើម្បីរៀបចំក្រុមការងារបច្ចេកទេសផ្លូវការដែលជាការប្រមូលផ្ដុំអ្នកជំនាញអក្ការវិរុទ្ធអំណានតតៃនិពន្ធតំណាងមកពីបណ្ដាខេត្តតាមវិស័យផ្សេងៗដែលអាចសរុបដល់រាប់រយនាក់ តាមផែនការការងារក្នុងឆ្នាំទី1ឆ្នាំ2017គណៈកម្មាធិការជាតិនឹងផ្ដើមដំណើរការដោយផ្ដើមពីការសិក្សាយ៉ាងលម្អិតលើមេពាក្យទាំង32រាប់ចាប់ពីកដល់អវិភាគផលប៉ះពាល់ក្នុងសំណេនិងប្រមូលទិន្នន័យឲ្យបានច្រើនជាអតិបរមាហើយនឹងសង្កេតលទ្ធផលនៅចុងឆ្នាំនីមួយៗ វចនានុក្រមថ្មីនឹងបញ្ចប់កំហុសប្រើប្រាស់ពាក្យពេចន៍ជាសាធារណៈនិងសង្គ្រាមប្រការនានាព្រមទាំងមានគម្រោងធ្វើបច្ចុប្បន្នកម្មពាក្យពេចន៍ថ្មីនៅរៀងរាល់ឆ្នាំឬ២ឆ្នាំម្ដងផងដែរគូជំរាបថាវចនានុក្រមខ្មែរដែលកំពុងប្រើប្រាស់សពថ្ងៃនេះបានរៀបចំចងក្រងតាំងពីឆ្នាំ1965ក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិដោយមានការចូលរួមតាក់តែងពីអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរនិងបរទេសជាច្រើនរូបនៅក្នុងនោះរួមមាន
ដែលបានស្រាវជ្រាវនិពន្ធនិងធ្វើការងារជាប់លាប់ហោហែររហូតបង្កើតវចនានុក្រមខ្មែរបោះពុំជាចុងក្រោយនៅឆ្នាំ1975មុនពេលព្រះអង្គចូលទីវង្គត់មួយឆ្នាំទើបប្រជាពលរដ្ឋខ្មែរទូទៅនាំគ្នាហៅវចនានុក្រមនេះថាវចនានុក្រមសម្បត្តិជូណាត អង្គការ Confrere នៅថ្ងៃសុក្រនេះបានចេញផ្សាយរបាយការណ៍មួយស្តីពីលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតនិងកំណែទម្រង់នៅកម្ពុជាក្នុងឆ្នាំ 2016 របាយការណ៍នេះរកឃើញថានៅមានបញ្ហាប្រឈមនឹងការគៀបសង្កត់នយោបាយដែលរាំងស្ទះដល់លទ្ធិប្រជាធិបតេយ្យលោកកុលបញ្ញានាយកប្រតិបត្តិអង្គការ Confrere បានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាគណៈបកនយោបាយនិងសហគមន៍អន្តរជាតិត្រូវបន្តកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននៅក្នុងការដោះស
ដែលបានបញ្ជាក់ថាការបោះឆ្នោតនេះនឹងការបោះឆ្នោតដ៏ពិតប្រាកដមួយស្របតាមរដ្ឋធម្មនុញ្ញនិងគោលការណ៍សិទ្ធិមនុស្សអន្តរជាតិ នៅទីបំផុតលោកសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី29មិនិនេះបានចាត់តំណាងរបស់ខ្លួនដើម្បីទៅជួបជាមួយនឹងតំណាងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី23មិនិនាខាងមុខចំណុចនេះនឹងធ្វើឡើងជាលក្ខណៈបច្ចេកទេសដែលក្រុងពិភាក្សាទៅលើលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានជ្រើសរើសក្បាលម៉ាស៊ីនគណៈបកដោយមានប្រធានមួយនិងអនុប្រធាន3រូបដែលចំណុចនេះត្រូវបានក្រសួងមហាផ្ទៃចាត់ទុកថាផ្ទុយពីលក្ខន្ត
ជួបជាមួយតំណាងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី 25មិនិនាខាងមុខនោះគឺលោកប្រាក់សំអឿនអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលនៃក្រសួងមហាផ្ទៃរួមនឹងមន្ត្រីជំនាញផ្សេងទៀត សមាជិកថាមុនចាត់តំណាងរបស់ខ្លួនឲ្យទៅជួបជាមួយតំណាងគណៈបកសង្គ្រោះជាតិនេះលោកសុខខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបដិសេធសំណើសូមជួបរបស់គណៈបកសង្គ្រោះជាតិក្នុងលក្ខខណ្ឌនយោបាយការបដិសេធរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនេះគឺធ្វើឡើងក្នុងលិខិតឆ្លើយតបទៅកាន់លោកយឹមសុវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកដែលបានសរសេរលិខិតកាលពីថ្ងៃម្សិលមិញស្នើសុំចាត់អ្នកតំណាងបកចំនួន 5 រូបជួបលោក
ដែលបានជ្រើសរើសក្បាលម៉ាស៊ីនគណៈបកគឺប្រធានមួយរូបអនុប្រធានបីរូបដែលក្រសួងហាផ្ទៃចាត់ទុកថាផ្ទុយពីលក្ខន្តិកៈដែលបានតម្កល់ទុកនៅក្រសួងហាផ្ទៃ សូមរំលឹកថាគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មិនិនាកន្លងទៅបានធ្វើសមាជវិសាមញ្ញបដូរលក្ខន្តិកៈគណៈបកសង្គ្រោះជាតិនិងជ្រើសរើសក្បាលម៉ាស៊ីនថ្មីដើម្បីជំនួសលោកសំរងស៊ីដែលបានលាលែងក្នុងនោះលោកកឹមសុខាគឺជាប្រធាននិងអនុប្រធានបីរូបផ្សេងទៀតប៉ុន្តែការកែប្រែលក្ខន្តិកៈថ្មី នឹងការជ្រើសរើសក្បាលម៉ាស៊ីនថ្មីនៅថ្ងៃតែមួយនោះគឺបានផ្ទុយទៅតាមលក្ខន្តិកៈដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃត្រង់ចំណុចនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃសង្កត់ធ្ងន់ថាគណៈបកប្រឆាំងត្រូវធ្វើសំណើមកកាន់ក្រសួងមហាផ្ទៃឲ្យទទួលស្គាល់លក្ខន្តិកៈថ្មីសិនទើបគណៈបកអាចជ្រើសរើសក្បាលម៉ាស៊ីនថ្មីដែលមានប្រធានមួយរូបនិងអនុប្រធានបីរូបដូចបច្ចុប្បន្នបាន បន្ថែមពីលើនេះក្រសួងមហាផ្ទៃបានស្នើសុំឲ្យគណៈបកសង្គ្រោះជាតិកែសម្រួលឡើងវិញមុននឹងក្រសួងមហាផ្ទៃអាចផ្ដល់សុពលភាពដល់ក្បាលម៉ាស៊ីនគណៈបកប្រឆាំងបាន ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃនេះបានរៀបចំខូបមួយរយឆ្នាំនៃសាលារចនាដែលបានក្លាយជាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈតាំងតែពីឆ្នាំ1965សូមបញ្ជាក់ថាខូបមួយរយឆ្នាំនៃសាលារចនាប្រារព្ធឡើងស្របពេលដែលសាលានេះគ្រោងនឹងផ្លាស់ប្តូរទីតាំងផងដែរ អង្គភាពប្រឆាំងអំពើពុករលួយ ACU បានឃាត់ខ្លួននគរបាលសេដ្ឋកិច្ចម្នាក់បញ្ជូនទៅកាន់តុលាការក្រោយពីរកឃើញថានគរបាលរូបនោះបានដើរទៀលលុយពីស្ថាប័នឯកជនជាង100នៅទូទាំងភ្នំពេញបន្ទាប់ពីឃាត់ខ្លួននៅថ្ងៃទី21មិនិនានគរបាលរូបនេះត្រូវបានតំណាងអយ្យការចោទប្រកាន់ជាផ្លូវការហើយកាលពីថ្ងៃម្សិលមិញពីបទវិតិក្រមអមរជនាជួនព័ត៌មាន នគរបាលប្រឆាំងបទល្មើសសិទ្ធិកិច្ចដែលត្រូវ ACU ឃាត់ខ្លួននេះមានឈ្មោះថាហ៊ុយហឿនជានាយរងផ្នែកសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលការិយាល័យកម្មសិទ្ធិបញ្ញានាយកដ្ឋានប្រឆាំងបទល្មើសសិទ្ធិកិច្ចនៃក្រសួងមហាផ្ទៃ ACU បានគូបញ្ជាឲ្យដឹងថានគរបាលរូបនេះបានដើរទីប្រាក់ប្រចាំខែពីក្រុមហ៊ុនសហគ្រាសព្រមទាំងបុគ្គលឯកជនផ្សេងៗនៅទូទាំងរាជធានីភ្នំពេញជាង100ទីតាំងក្នុងតម្លៃចាប់
ការមកភៀបទីប្រាក់ប្រចាំខែនេះត្រូវបានឈ្មោះហុយហឿនប្រព្រឹត្តជាទម្លាប់ អរិយពេលប្រហែល10ខែមកហើយពលគឺចាប់តាំងពីពេលដែលជននេះត្រូវបានចាត់តាំងឲ្យបំពេញការងារនៅរាជធានីភ្នំពេញមកម្លេះអង្គភាពប្រឆាំងអំពើពុករលួយបានតាមដានឈ្មោះហុយហឿនដែលជានគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនេះពីកន្លែងមួយទៅកន្លែងមួយទៀតហើយបានឃើញពីសកម្មភាពទទួលលុយជាប្រចាំខែជាច្រើនលើកច្រើនសារទៀតផងចុងក្រោយនេះ ពលគឺនៅថ្ងៃឃាត់ខ្លួនតែម្ដងACUបានតាមទៅទាន់ការទទួលលុយជាក់ស្ដែងរបស់ហុយហឿននៅហាងកាហ្វេមួយកន្លែងទើបបានសម្រេចនាំខ្លួនឈ្មោះនេះទៅកសាងសំណុំរឿងតាមនីតិវិធីទៅកាន់តុលាការតែម្ដងACU បានអះអាងថាការទារប្រាក់របស់ឈ្មោះហុយហឿនមានការចូលរួមពីមន្ត្រីនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចម្នាក់ទៀតឈ្មោះថាអែមកុសលគួរជម្រាបជូនថាការទាមទារប្រាក់ក្នុងនាមជាមន្ត្រីសាធារណៈត្រូវបានហាមឃាត់
ដោយច្បាប់សម្រាប់អង្គភាពប្រឆាំងអំពើពុករលួយ ចំណែកលោកអេងឆៃអ៊ីងអនុប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាឈ្មោះណេតណាតបានចេញផ្សាយលិខិតជំហរមួយកាលពីថ្ងៃទី21មីនារិះគន់ការធ្វើសម័យបិសាមញ្ញគណៈបកសង្គ្រោះជាតិដែលជ្រើសរើសលោកកឹមសុខាឡើងជាប្រធានជំនួសលោកសំរាំងស៊ីលោកណេតណាតដែលបានអះអាងខ្លួនឯងថាជាសមាជិកគណៈកម្មាធិការនយោបាយក៏បានទាមទារឲ្យលោកកឹមសុខាលាលែងពីប្រធានគណៈបកជាបន្ទាន់ផងដែរ ជាងសង្ឃមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយនៅថ្ងៃសុក្រនេះក្រុងមូស្គូបានបដិសេធការចោទប្រកាន់បន្លឺឡើងដោយក្រុងវ៉ាស៊ីនតោនដែលថារុស្ស៊ីចេះតែជួយដល់ពួកតាលីបង់ដែលកំពុងតែច្បាំងទល់នឹងកងទ័ពរដ្ឋាភិបាលអាហ្វហ្កានីស្ថាននិងទល់នឹងកងទ័ពអ៊ូតង់ដែលប្រចាំការក្នុងប្រទេសនេះដោយបរិហារពាក្យចោទប្រកាន់បន្លឺឡើងកាលពីម្សិលមិញពីខាងឧត្តមសេនីយ៍អាមេរិកថាជាសម្ដីកុហកនិងបដ
ស្រីក្តីនេះត្រូវបានថ្លែងព្រឹកមិញទៅទីភ្នាក់ងារព័ត៌មានរីអាណូស៊ីដោយលោកសាមីរកាបូឡូប្រធានវិសាមញ្ញរបស់វិមានក្រុមឡើងខាងបញ្ហាអាហ្វហ្កានីស្ថានដែលក៏ដឹកនាំនាយកដ្ឋានទទួលបន្ទុកប្រទេសនេះក្នុងក្រសួងការបរទេសរុស្ស៊ីគាត់បន្ថែមថាគឺជាសម្ដីប្តេជ្ញាសម្រាប់ដោះសារបរាជ័យពួកយោធានិងពួកអ្នកនយោបាយអាមេរិកក្នុងយុទ្ធនាការរបស់ពួកគេនៅអាហ្វហ្កានីស្ថានថ្លែងម្សិលមិញក្នុងសភាអាមេរិកឧត
ដែលប្រហែលជាទទួលបានដោយពួកតាលីបង់ចំណែកមេបញ្ជាការទ័ពអាមេរិកាំងនៅអាហ្វហ្គានីស្ថានឧត្តមសេនីយ៍ជុននីកលសន កាលពីខែកុម្ភៈធ្លាប់បានបន្ទោសរុស្ស៊ីទៅហើយថាជួយជោគជ័យនឹងផ្តល់ភាពស្របច្បាប់ដល់ពួកតាលីបង់ដែលផ្ទុយនឹងផែនការអ៊ុតង់ក្នុងប្រទេសនោះមូស្គូបានបញ្ចេញយោបល់ជាច្រើនលើកទៅហើយថាពួកតាលីបង់ត្រូវតែរួមចំណែកខ្លួនក្នុងកិច្ចសន្ធិសន្ធាបនាដើម្បីស្វែងរកច្រកចេញពីជម្លោះនៅអាហ្វហ្គានីស្ថានជាទីដែលយុទ្ធនាការរាលដាលកាន់តែខ្លាំងឡើងហើយអង្គការភិរិយនិយមរដ្ឋអ៊ីស្លាមបន្តដោះរឿងវាក្នុងខែធ្
ក្នុងការប្រយុទ្ធទល់នឹងអង្គការរដ្ឋអ៊ីស្លាមថ្មីស្បតែពួកនោះត្រូវរុស្ស៊ីចាត់ទុកថាជាក្រុមភេទវជនដែលហាមប្រាមនៅរុស្ស៊ីក្តីរុស្ស៊ីខំរារាំងដល់ការផុសផុលឡើងនៃពួកជីហាតក្នុងប្រទេសអាហ្វហ្គានីស្ថានដោយខ្លាចក្រែងពួកនោះពួមនាំជាអាស្រ័យរាភិបដល់ស្ថានការណ៍នៅតាមអតីតសាធារណរដ្ឋសូវៀតតំបន់អាស៊ីកណ្តាលដែលមូស្គូចាត់ទុកជាដែនឥទ្ធិពលខ្លួន ជំន نائ សភាអាមេរិកបានលើកពេលបោះឆ្នោតលុបចោលច្បាប់អូបាម៉ាខែនិងអនុម័តច្បាប់ធានារ៉ាប់រងសុខភាពថ្មីដែលក្រុងធ្វើនៅថ្ងៃប្រហែលម្សិលមិញមូលហេតុមកពីសភាមិនអាចរកសម្លេងគ្រប់គ្រាន់ប៉ុន្តែទោះថានៅក្នុងស្ថានភាពបរាជ័យក្តីក៏លោកប្រធានាធិបតីដូណាល់ត្រាំបានរៀបរាប់ដែរដោយបានចេញបញ្ជាដាក់អសនុវត្តឲ្យសភាថាត្រូវតែធ្វើការបោះឆ្នោតនៅថ្ងៃសុក្រទី22មីនាយើងនឹងត្រឡប់មកនិយាយពីព័ត៌មាននេះម្ដ
ជាតិបារាំងលោកយ៉ង់អ៊ីវត្រីយ៉ង់ដែលបានថ្លែងបញ្ជាក់កាលពីព្រឹកថ្ងៃសុក្រថាកាវីប្រហារប្រយុទ្ធដើម្បីដណ្ដើមក្រុងរ៉ាកាដែនអំណាចរបស់អង្គការរដ្ឋអ៊ីស្លាមនៅស៊ីរីនឹងចាប់ផ្ដើមធ្វើនៅថ្ងៃខាងមុខយើងស្ដាប់នួយបានណាដែត
រដ្ឋមន្ត្រីក្រសួងការពារជាតិបារាំងលោកយ៉ាងអ៊ីវលឺឌីយ៉ុងនាព្រឹកមិញនេះតាមរយៈបណ្ដាញផ្សព្វផ្សាយព័ត៌មានបារាំងឈ្មោះស៊ីញូសបានថ្លែងប្រាប់ថាគេអាចនិយាយថាបច្ចុប្បន្ននេះក្រុងហ្សាកាត្រូវបានឡោមព័ទ្ធហើយការវាយប្រយុទ្ធដណ្ដើមយកទីក្រុងហ្សាកានេះមកវិញនឹងត្រូវចាប់ផ្ដើមនៅថ្ងៃខាងមុខនេះក្រុងហ្សាការបស់សេរីជាមួយនឹងក្រុងមូស៊ូលីអារ៉ាជាតំបន់ដែលកងកម្លាំងអ៊ីរ៉ាក់
Luk jong il lo di jong ban ku bin chak tiết tha, mê đất nôm ra bộ ong ka rat islam Abu Ba Allah Baghdadi, sắp ngay ní kong pung chua protea nâng phiếp rung bá, lo chne dân tăng tay bần tổ đắc xâm phiết ở khlang thêm tiết, tờ lơ bộ di hạt. Rọt mình trai ka pi chết bà răng thêm chân bát bằng hạ quay đăng chi môn đại thá, lục nâng trai gần chơi tất cản tì gong Washington, đam mê chú rùm ka prachum chi mùi xa mạc phía kỳ Amrik lục Jamie Mattis nơi thay khang mộc ní. រដ្ឋមន្ត្រីក្រសួងការពារជាតិបារាំងថែមទាំងថ្លែងសង្កត់ពាក្យថាអង្គការរដ្ឋអ៊ីស្លាមនឹងត្រូវទទួលបរាជ័យជាមិនខាន នៅក្នុងការវាយដណ្ដើមយកទីក្រុងមូស៊ូលប្រទេសបារាំងដែលចូលរួមនៅក្នុងការប្រយុទ្ធប្រឆាំងទល់នឹងពួកអ៊ីស្លាមជីហាតមានយោធារបស់ខ្លួនចំនួន 1500នាក់ក្នុងនោះគឺកងអាកាសយានិកកងកម្លាំងធំនិងទីប្រឹក្សាសម្រាប់កងទ័ពអ៊ីរ៉ាក់នៅអ៊ីរ៉ាក់កំភ្លើងកណ្ដុងបារាំងឈ្មោះសេសាបានបាញ់ប្លង់ក្នុងមួយថ្ងៃជាង100គ្រាប់នៅក្នុងការគ្រប់គ្រងជួយដល់កម្លាំងទ័ពអ៊ីរ៉ាក់ក្នុងការដណ្ដើមវាយយកទីក្រុងមូ
ដែលកំពុងតែបំពេញទស្សនកិច្ចនៅក្នុងប្រទេសអូស្ត្រាលីបានអះអាងថាសំណង់ដែលចិនសង់ឡើងនៅក្នុងសម្ព័ន្ធចិនខាងត្បូងភាគច្រើនជាហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងថាចិនមិនមានបំណងធ្វើឲ្យតំបន់នេះក្លាយទៅជាតំបន់យោធានោះទេ បន្ទាប់ពីអ្នកតំណាងកូរ៉េខាងជើងបានផ្ញើលិខិតពន្យល់បកស្រាយអំពីស្ថានភាពនៅឧបទ្វីបកូរ៉េដល់អគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គូទេរេសក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានធ្វើការថ្កោលទោសយ៉ាងចាស់ដៃចំពោះការធ្វើតេស្តមីស៊ីលព្រមទាំងម៉ាស៊ីនគ្រាប់រ៉ុកកែតរបស់ប្រទេសកូរ៉េខាងជើងនាពេលថ្មីៗនេះប្រតិកម្មតបរបស់អង្គការសហប្រជាជាតិបន្ទាប់ពីប្រទេសកូរ៉េខាងជើ
ជាមួយនឹងសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិនៅទីក្រុងឡុងគឺបុរសវ័យ 52ឆ្នាំឈ្មោះខាលីតម៉ាស៊ូតជាពលរដ្ឋអង់គ្លេសហើយមានដើមកំណើតនៅក្នុងប្រទេសអង់គ្លេស វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដៃអមរជនានៅថ្ងៃនេះរជនាបានសំភីលោកម៉ែនគង់លោកឡើលោកលើកឡើងពីបុណ្យទន្លេឆ្នាំនេះរំពឹងថាមានអ្នកចូលរួមពី 6ដល់90,000នាក់បន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃអៀងសុកមីនឹងចូលខ្លួនមកអន្តរាគមជុំវិញច្បាប់សុខភាពលោកដូណាល់ត្រាំបានភ្លក់រសជាតិបរាជ័យជាលើកទី1ហើយមែនឬនាទីបទយកការរបស់យើងនៅថ្ងៃនេះឲ្យដំណើរឡើងពី ជាង60ឆ្នាំកន្លងទៅហើយរឿងថៅកែចិត្តចោលនៅតែបន្តឆ្លុះបញ្ចាំងពីសង្គមខ្មែរនិងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបូផាទីទីក្រុងប៉ារី
ពិធីបុណ្យទន្លេលើកទី3ដែលរៀបចំធ្វើនៅខេត្តស្ទឹងត្រែងបានចាប់ផ្ដើមហើយនាថ្ងៃសុក្រនេះក្រោមប្រធានបទទន្លេផ្សារភ្ជាប់ប្រជាជនទេសចរវប្បធម៌និងបរិស្ថានអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះបានអះអាងថាគណៈកម្មការរៀបចំកម្មវិធីរំពឹងថានឹងមានទេសចរចូលរួមពិធីបុណ្យទន្លេរយៈពេល3ថ្ងៃនេះប្រមាណ6ដល់9ម៉ឺននាក់វត្តមានភ្ញ
ដែលបានជួបប្រទះនឹងលោកម៉ែនគង់ លោកម៉ែនគង់នឹងខ្ញុំសូមជម្រាបសួរចា៎ចា៎លោកម៉ែនគង់នៅថ្ងៃទី26ខែមិនិនេះគឺជាថ្ងៃបើកសម្ពោធពិធីបុណ្យទន្លេលើកទី3ដែលមានខេត្តស្ទឹងត្រែងធ្វើជាម្ចាស់ផ្ទះទទួលបន្ទាប់ពីខេត្តក្រចេះនិងខេត្តកំពង់ចាមដើម្បីទទួលទេសចរជាតិនិងអន្តរជាតិដែលចូលរួមនៅក្នុងពិធីបុណ្យនេះតើអ្នកថតខេត្តស្ទឹងត្រែងបានរៀបចំកម្មវិធីកំសាន្តសប្បាយអ្វីខ្លះដែលប្លែកពីឆ្នាំមុនៗចា៎ ការวิธีระยะเวลาไปไกลนี่คือเรียนกำหนดต่อยขณะกรรมการอันตรายก็ซึ่งเป็นเรียนไอ้ตอมรถไฟคนตรงไตรกระทรวงเกษตรที่ประเทศจ้าหากการวิธีสำคัญสำคัญต้องการวิธีต้นเกิดอยากไปไกลนี่คือเรียนการการวิธีไตรลาการวิธีจำตามเชื่อจำกุญเชื่อดุสาวรีจ้าเรียนตลอดตามสัมดาค่าย ที่ขายสปอนซ์ที่จมูกนั้นขายสตรายขายมอกปีสุดเป็นร้านขายบางปีสุดเด่นน้ำขายดังสลับตะรูปบอกเยอะในสุดที่จะรับเยอะได้เรียนจากตลาดสูงวัดทองเป็นสลับตะสลับตะในตามันตาขายจะส่งไปเยอะจะขายจอกขายสตรายนี่ขายรถมาเรียนเร็วเรียนสุดเด่นเรียนเยอะจีดามันใช่ก็เป็นการตั้งปีพอพองได้มันทันจังจ้ะบ้านบ้านเราเป็นเรียนเรียนตั้งสำหรับจากตั้งปีพอหนึ่งสำหรับตะพอลนั้นประมาณ ตามรอยตามตับเต่าจ้ะต้องการตั้งตั้งตอนนี้คือต้องมูจิมลุ้นมองปีกลายตัวเต้จะเรียนนะเป็นไทยไทยจะยังกระบอกสถาบันปีอังกฤษเป็นไทยสังสปอร์บอกสถาบันมูจิมลุ้นจะเป็นไทยเกียรติเป็นสัตว์ประจำปีตอนในขนมปีนี้สำหรับไทยจูนที่อยู่ติดจอดที่อันตรายมาตั้งปีสถาบันโบราณและสถาบันต่างๆต่างๆลดนั่งขั้นคำ ติดจอมลางเอาไปกี่โบราณในขนมต้นเต้โดยที่ต้องใช้สตรายนั่งอิสระไปยังพอกรมยุ่งจนหรือมันเลยดิฉันได้มาเรียนจอมลางตัวต่างๆมาด้วยลายสำหรับตั้งกระตุ้นพอลแต่บางปีกลายเป็นนั่งคือเหมือนตั้งบกติดลายหรือนั่งติดหายประมาณที่ยึดจุดเข้าไปนั่นคือมีกลุ่มน้องไปสัมผัสกับพอลบอกเก๋ในขนมทำให้ถึงตัวที่ได้ให้อย่างที่ตั้งแต่ ปีไข่ในรอบปีไข่ในปีขัดความคิดเป็นการสั่งไตรในขนมวิธีนี้สำหรับไข่ในโบราณนี้เป็นการไตรที่จะผ่านเดียวผลิตภัณฑ์ต่างๆจากไตรจ้าจ้าลูกมันกุ้งตั้งปีเปิดประกอบมงคลไปนี้เคยทำพิธีบนต้นเล็กจับดามโดยการรถปนังปรักมันนี้เดียนโบราณเมืองจ้าโจรมเชียงมาปอนปีรอยเนี่ยให้ประตอมากก็มีพิธีดามเชื่อพองได้ให้กล่าวปีพิธีต่างนี้ก็มีพองได้การวิธีกำสานสบายเซ็งเซ็งตั้งปีการตั้งปีปอนังกาประกมดนตรีเซ็งเซ็งแต่ลูกบ้านเรียบรอบข้างดามลีหายประตามกาปันประ
ហើយក៏ជាប្រវត្តិសាស្ត្រដ៏ខិតខំខ្លាំងផងដែរអញ្ចឹងយើងតាមប្រមាណថាវិជ្ជាប្រវត្តិសាស្ត្រខ្មែរប្រមាណពី 2000 ឆ្នាំមកតាំងពីតំបន់ឆ្នាំឆ្នៃពីរុកខែក៏អាចទៅតាមហើយក្រៅពីនោះគឺជាភ្ញៀវតែមកពីបណ្ដាខេត្តផ្សេងៗឬមកពីក្រៅប្រទេសមកពីខេត្តហើយជាប់ជាមួយនឹងខេត្តឆ្នៃដូចជាខេត្តតាកែវនិងទីខាង
hay năng khai mong thì ở một tỉnh nào một chủ muốn để diễn bàn trên có hai trọng hình trạng của tỉnh Cuba. Nó còn nhiên nhiều tới cho ổn trả chiếc để mong tỉnh đảm bảo tỉnh tỉnh tế để lúc bàn bảo tôi sẽ đảm bảo chạy tay đưa được mình không bị khí đảm của trường sau đấy cũng nhìn những chiếc bọn tỉnh quan chỗ ruộng ដែលក្នុងវិធីចាំតាមជឿនេះផងដែរចាទន្ទឹមនឹងការប៉ាន់ប្រមាណនេះរដ្ឋបាលខេត្តស្ទឹងត្រែងក៏បានរៀបចំឲ្យមានការការពារសន្តិសុខផងដែរដើម្បីការពារសុវត្ថិភាពជូនប្រជាពលរដ្ឋថាតើកងកម្លាំងសន្តិសុខនេះតើអាជ្ញាធរបានធ្វើអ្វីខ្លះទៀតដើម្បីសម្រួលដល់ដំណើរទេសនាចររបស់ប្រជាពលរដ្ឋពីខេត្តផ្សេងទៀត ទៅខាត់ស្រឹងត្រែងពិសេសអំពីបញ្ហាសម្រាប់ធ្នោបញ្ហាស្នាក់នៅនិងហូបចុកជាដើមចាអត់ទុកអញ្ញាសនិយាយពីដោយសុខភាពទាក់ទងទៅនឹងការនេះបន្តទៅចាំនេះបន្តនេះជំនាញរបស់គណៈកម្មការមួយដើម្បីដឹកនាំទៅកាន់ហេដ្ឋារចនាសម្ព័ន្ធរបស់ជាតិនៅក្នុងអំឡុងពេលពិធីនេះហើយតែនេះកំពុងតែស្នងរបស់ខេត្តជាពូដោយបានខំពេកខំពេកនោះ ហើយទន្ទឹមនឹងនោះគឺមានកម្លាំងដែលត្រូវគ្រប់គ្រងទៀតនឹងប្រហែលជា300ទៅ400នាក់ទៀតអញ្ចឹងកម្លាំងការពារសត្វនេះមានតាមបន្តក្នុងកម្លាំងរៀបចំពិធីទៅតាមទឹកដោះផងហើយនៅតាមបណ្ដាប់ទៅខាងមួយចំនួននឹងកម្លាំងមួយចំនួនទៀតគឺនៅតាមដងជាតិខាងតំបន់សម្រួលទៅដល់ការងារសន្តិសុខសម្រាប់ស្រុក ที่เป็นเรื่องการงานการจราจรของไทยอันนี้ก็คือกำลังให้ผมสมัยนี้ผมจะรับหน้าที่รูปแบบในการอนุวัติวิธีการของเราได้ในไทยอย่างนี้อนุกรรมการทำองค์การนี้ด้วยค่ะแต่หลายตรงตำแหน่งการรีชาร์จของปีสำหรับรอบนี้ปีนี้ปีนี้แทนการ อ่ะว่าที่ประจําของปีการเรียกตาบ้านในปริธานอนามัยของโรงเรียนระเบียงกําลังยืนขึ้นปีเอ่อเป็นปีรอยเนี่ยคือหมู่บ้านเนี่ยอาจจะต้องนั่งตรงนั่งตรงโรงเรียนยืนขึ้นถึงอาจจะได้ของใครที่บ้านเป็นการรูปที่ที่เป็นสถาบันยืนขึ้นกับที่เรียนกรมยืนขึ้นใจรถบังกรมยืนขึ้นกับบ้านกับห้อง ซึ่งต้องทำงานที่ดีขึ้นได้ค่ะจะต้องทำการเรียนรู้จำสำหรับตอนนี้เอาใช้ที่ทางกรมอุจจาระในกรมจุลสัมพันธ์หอมนั่งกำลังในโกบาร์สำหรับน็อปโกบาร์จราจรคือการตัดตามโกบาร์ในเมืองไทยไทยบ้านซึ่งเป็นเรื่องที่สาธารณะปีที่ใช้บุญของการปัจจัยสุขภาพของคนในเมืองไทยต้องก่อเนื้อขนาดนี้ เราการคือทำงานในสมัยเชิงระบบที่เราจะทำการที่ต้องการที่ต่างสำคัญในเรื่องติดจอมติดติดติดตามประกุมไตรติดตามชาติในเรื่องไรบ้างติดจอมวิธีทอมของการประกอบพิธีบ้างต้องไปต้องเป็นการสำคัญนั่นคือยังเป็นต่างในโกบาลกำลังของเรียนทางไทยมันยึดเชื่อมกับวัฒนธรรมคือบ้านเราติดตามว่าที่การคือทำงานจากเรียนจริงยึดยึดติดกันโจมตามเอาเลยในเรื่องการจุด จ้าลูกมันกุ้งโดยชนะมุนมุนได้ปีพรัดกลายตายปีโจรวมไปที่บนทะเลเฮ้ยจะมาหน้าปุกกอดนึงเชียดเปรเวลีคลักนงระยะเปรเบย์ไงนี้ดำมันเจอในกรมสารในตามรมนิทานเตสจอนีเนียของแคดสังไตรคิมจองเอาลูกมันกุ้งนายน้อมปรับลูกในสารบรรจุบรังคลักคลักถ้าตาประสนบ่าวปุกกอดเจอในโจรวมไปที่บนทะเลเฮ้ยจ้องเตกรมสารในตามรมนิทานเนียของแคดสังไตรถ้าตามินกันไรนะทำไมกันไรนะพลายไทยกันไรนะ ได้ลูกมันกุ้งกระทาปุกกอดกัวตายเชิญเตยจัสนาคานมันบานจ้ะบ้านเชื่อจำทางยืนจูนท่าสมบัติรุ่มนิยุทธามสำราญอภิเษกจอดได้กอดทูตนาวมองการขัดแย้งของหลวงเปรย์บนทะเลก็ดูเจียมหลวงเปรย์ประต่อประต่อปีท้ายคือยังเมียนรุ่มนิยุทธามสำคัญสำคัญดูเจียมในจังเลยเคขนมคุ้งข้าวพันตรอกสังกัดตามที่กรมสุนทรีย์มุ่ยเจี๊ยคือในภูมิอุตสาหกรรมภูมิอุตสาหกรรมสกิบโบ ถ้าลมปอนหรือก็ลมดีทางติดจอพอมีเชียดโอดเซกันตาบ้านไอ้มวยเชียดคือในลมดีทานบวกพาพลกตัดตรงคุ้มตรงคุ้มตรงตกเสียงดังลมดีทานตัวจ้าตัดตรงคุ้มกับคนคุ้มกับคนตกเสียงบ้านไอ้ทวายทวายนี้ได้คือตกเสียงดังเอ่อ
ហើយវត្តសហគមន៍នៅក្នុងឃុំស្ដៅក៏បានធ្វើការអភិវឌ្ឍជារមណីយដ្ឋានកោះតូចមួយនៅក្នុងមូលដ្ឋានរបស់ខ្លួនផងដែរចាក្រៅពីនោះគឺយើងមាននៅក្នុងក្រុងស្ទឹងត្រែងគឺយើងមានរមណីយដ្ឋានកោះខ្សាច់បាទដែលនៅក្បែរក្រុងស្ទឹងត្រែងសំខាន់ដែលយើងមើលឃើញពីរូបក្រុងទៅយើងមើលទៅមកទន្លេទៅខាងលើទៅក្បែរពួកពីទីកងទៅទីនេះឃើញអ្នកជំនាញឋានកោះខ្សាច់ចាបាទបាទ ហើយដែលឡាយក្រៅពីនោះគឺយើងភ្ញៀវទេចរអាចធ្វើដំណើរទៅទស្សនាកំសាន្តនៅតំបន់អន្លង់សោតក្នុងស្ទីលឃុំព្រះរង្កិលស្រុកថ្លាបរិវត្តនិងអាចបន្តគោះទៅទស្សនារមណីយដ្ឋានទឹកជួសសុខភាពបាទចា៎នេះខ្ញុំសូមបញ្ជាក់ជូនអំពីទីតាំងរមណីយដ្ឋានធម្មជាតិឡើយ ក្រៅពីនេះគឺភ្ញៀវទេចរអាចធ្វើដំណើរទៅទស្សនាទីតាំងសំណុំប៉ារីទី2ទីតាំងក្រោមពីរបាទស្ថិតនៅតាមផ្លូវជាតិលេខ8ហើយក៏អាចបត់ផ្លូវឆ្វេងទៅនៅពេលមានសញ្ញាសម្គាល់ក៏អាចបត់ឆ្វេងចូលទៅដល់ទីតាំងរបស់នោះក្រៅពីទស្សនារបស់នោះតែឡាយចំណុចមួយទៀតក៏អាចបន្តទៅទស្សនាស្ថានភាពនៅព្រំដែនដែលយើងមានច្រកទ្វារអន្តរជាតិស្រុកទាំងគ្រៀលក៏អាចទៅទស្សនារបស់នោះហើយបន្តទីនោះក៏អាចចូលទស្សនាតំបន់ រមណីយដ្ឋានតាគុំនឹងគឺតាគុំទេចរបុរីអូស្វាយតទៅលេខនៅប្រទេសឡាវហើយអាចត្រឡប់មកវិញបានដូចគ្នាចាចាជាសំណួរចុងក្រោយលោកម៉ាន់គង់តាមរយៈប្រធានបទនៃពិធីបុណ្យទន្លេឆ្នាំនេះគឺទន្លេផ្សារភ្ជាប់ប្រជាជនទេសចរវប្បធម៌និងបរិស្ថានថាតើអ្វីទៅជាសាររបស់លោកម៉ាន់គង់ក្នុងនាមជាអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងទៅកាន់ប្រជាពលរដ្ឋខ្មែរផ្សេងទៀតអំពីតម្លៃនៃទន្លេសូមជឿចា បាទក្នុងនាមជាអ្នកនាំពាក្យរបស់រដ្ឋបាលខេត្តសូមអំពាវនាវឲ្យភ្ញៀវទេសចរជាតិអន្តរជាតិទាំងអស់ដែលបានមកធ្វើដំណើរកម្សាន្តមកកាន់ខេត្តស្ទឹងត្រែងក្នុងពិធីបុណ្យទន្លេនេះហើយអាចបន្តទៅកាន់ទីតាំងដែលខ្ញុំបានជម្រាបជូនខាងលើហ្នឹងទស្សនាកម្សាន្តនិងមានការផ្លាយអារម្មណ៍ទៅតាមគុណធានធម្មជាតិនិងស្ថានភាពធម្មជាតិសន្តិសុខជាតិនៅទីតាំង ព្រមទាំងសូមឲ្យជាជាតិអន្តរជាតិទាំងអស់ចូលរួមឲ្យបានច្រើនកកនៅក្នុងដំណើរកម្សាន្តនេះព្រមទាំងទទួលបាននៅសុខសុវត្ថិភាពសប្បាយរីករាយនៅក្នុងដំណើរកម្សាន្តនេះផងដែរហើយយើងសារចុងក្រោយរបស់យើងខ្ញុំនៅខេត្តស្ទឹងត្រែងគឺសូមសេចក្តីសង្ឃឹមថាការចូលរួមរបស់ជាជាតិអន្តរជាតិរួមទាំងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានខេត្តស្ទឹងត្រែងរួមចំណែកលើកកម្ពស់ ចក្របានពលសិស្សចរទៅកាប់បបាយពីវប្បធម៌ទីនប្រវត្តិនៃការរស់នៅយ៉ាងជំនឿតាមជាតិទឹកទាំងជំនឿគ្រប់ជំនឿទាំងអស់នៅក្នុងខេត្តស្ទឹងត្រែងបាទចា៎ដល់អស់ពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយនឹងលោកម៉ាន់គង់អ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងតែត្រឹមនេះសូមអរគុណនិងសូមជម្រាបលាលោកចា៎ កាវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាសុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែ
សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីច្បាប់សុខភាពដែលលោកដូណាល់ត្រាំបានភ្លក់រសជាតិបរាជ័យជាលើកទី1ជំនាញព័ត៌មាននិយាយមានបាត់អន្តរការគុំពីអ៊ីងសុកមិញជំរាបសួរសុកមិញចាជំរាបសួរសុផាន់សុកមិញដោយមិនអាចរកសម្លេងគ្រប់គ្រាន់សភីអាមេរិកបានប្រកាសលើកពេលបោះឆ្នោតអនុម័តច្បាប់ធានារ៉ាប់រងសុខភាពច្បាប់ថ្មីដែលនឹងត្រូវមកលុបហើយនឹងជំនួសច្
ច្បាប់អូបាម៉ាឃែអនុបានទេរកសម្លេងគ្រប់គ្រងដាច់ខាតមិនបានទើបប្រធានសភាប្រកាសលើកពេលអនុម័តទៅវិញវាគឺពិតជាគួរឲ្យភ្ញាក់ផ្អើលបន្តិចមែនសុភ័ណ្ឌនៅពេលដែលគេលឺថាបក្សសាធារណរដ្ឋដែលមានសម្លេងភាគច្រើននៅក្នុងសភាស្រេចទៅហើយបែរជាមិនអាចសម្រេចអនុម័តច្បាប់ឡើងច្បាប់មួយដែលស្នើឡើងដោយប្រធានាធិបតីដែលជាអ្នកសាធារណរដ្ឋដូចគ្នាលោកត្រាំផ្ទាល់ក៏ទំនងជាមិនបានគិតស្មានដល់ពីបញ្ហានេះដែរពីមុ
ដែលនៅក្នុងសភាវិជារឿងធម្មតាទេសព័ន្ធនៅស៊ីណេណាក៏គេដឹងដែរតែនេះការដែលប្រឆាំងវាបណ្ដាមកពីបក្សសាធារណរដ្ឋខ្លួនឯងពីព្រោះតែបក្សនេះវាមានការបែងចែកខ្ញែកគ្នាជាច្រើនក្រុមច្រើនពួកសម្រាប់អ្នកសាធារណរដ្ឋបែបមិនតឹងគេយល់ថាការលុបច្បាប់អូបាម៉ាឃែរវាពិតជាអាចមិនអាចទទួលយកបានឡើយ ប្រសិនបើការលុបនោះធ្វើឡើងក្រោមហេតុផលតែថវិកាថារដ្ឋត្រូវខាតលុយពីព្រោះនៅពេលលុបច្បាប់ចាស់នោះចោលទៅហើយដាក់ច្បាប់ថ្មីមកត្រាសុភ័ណ្ឌដឹងទេថាចំនួនអ្នកគ្មានការធានារ៉ាប់រងសុខភាពនឹងបានកើនឡើងពី20ទៅ24លានអ្នកពលគឺសុខភាពគេមិនអាចប្រៀបធៀបទៅនឹងការខាតបង់ប្រាក់ នោះបានឡើយឯចំណែកក្រុមអ្នកសាធារណរដ្ឋបែបអភិរក្សនិយមជ្រុលវិញគេយល់ថាច្បាប់ស្នើឡើងដោយរដ្ឋាភិបាលរបស់លោកត្រាំមិនសូវជាស៊ីចាក់ជ្រៅទៅក្នុងទីផ្សារសាធារណៈមានន័យថាការធានារ៉ាប់រងសុខភាពគឺមិនស្ថិតនៅក្រោមការគ្រប់គ្រងដោយឯកជនទាំងស្រុងហើយវិធានការជំនួយរបស់ច្បាប់អូបាម៉ាឃែរមួយចំនួនត្រូវបានរក្សាទុកទៀតទើបពួកគេមិនចង់គ្រប់គ្រង ចា៎និយាយអញ្ចឹងតើមានអ្នកប្រឆាំងនឹងច្បាប់សុខភាពរបស់លោកដូណាល់ត្រាំនេះច្រើនអ្នកដែលរិះគន់សុខមិញសភាអាមេរិកមានសមាជិកមកពីបកប្រជាធិបតេយ្យចំនួន192រូបនិងបកសាធារណរដ្ឋដែលមានសម្លេងភាគច្រើនដល់ទៅ236រូបហើយដើម្បីអនុម័តច្បាប់មួយសភាអាមេរិកត្រូវការសម្លេងភាគច្រើនដាច់ខាត ទូរទស្សន៍ NBC News មានសភាអ្នកដំណើរបកសាធារណរដ្ឋចំនួនដល់តែ30រូបក្រុមរបស់ឆ្នោតប្រឆាំងនឹងមាននានាការប្រឆាំងនឹងគម្រោងច្បាប់សន្តិសុខភាពថ្មីរបស់លោកអូបាម៉ានេះដូច្នេះប្រសិនបើដូចអ្វីដែលទូរទស្សន៍ NBC បានបង្ហាញមិនច្បាស់របស់លោកត្រាំពិតជាមិនអាចចេញរួចបានទេពេលនេះអ្វីថិតនៅក្នុងភាពបញ្ជាក់លាក់ទាំងអស់ការបញ្ចុះបញ្ចូលកំពុងតែបន្តធ្វើនៅពេញមួយយប់ថ្ងៃប្រហ័សនេះទៀតហើយរហូតដល់ទៅយប់ជ្រៅទៅ
ពីព្រោះការបោះឆ្នោតនេះមិនមែនមានតម្លៃត្រឹមតែជាកំណែទម្រង់សុខភាពមនុស្សឡើយតែក៏ជាទេសនយោបាយរបស់លោកត្រាំដែរចាប្រើធរត្រជាបញ្ចុះបញ្ចូលមិនសម្រេចលោកដូណាល់ត្រាំបានប្រើវិធីសម្លុតគម្រាមម្ដងនេះគឺជាយុទ្ធសាស្ត្ររបស់លោកត្រាំដែលប្រកាសដាក់អសនវត្តបង្ខំឲ្យសភាត្រូវតែធ្វើការបោះឆ្នោតអនុម័តច្បាប់សុខភាពថ្មីនៅថ្ងៃនេះឬក៏យ៉ាងណាដែរសុកមិញ ឆ្នាំជាប្រធានាធិបតីលោកដូណាល់ត្រាំបានយកការលុបច្បាប់ធានារ៉ាប់រងបង្កើតឡើងដោយលោកអូបាម៉ាដែលមានអាយុ7ឆ្នាំគត់នៅសប្តាហ៍នេះជាអធិភាពមួយនឹងជាកាតព្វកិច្ចដែលត្រូវសម្រេចមុនគេពីព្រោះសម្រាប់លោកច្បាប់នេះវាធ្វើឲ្យខាតបង់ប្រាក់រាប់ច្រើនណាស់គ្រាន់តែបានសម្បត្តិចូលកាន់តំណែងភ្លាមនៅថ្ងៃទី20មករាលោកដូណាល់ត្រាំក៏បានចុះហត្ថលេខាលើក្រឹត្យមួយប្រឆាំងនឹងច្បាប់អូបាម៉ាឃែនេះភ្លាមជានិម
ตัวยกบ้านเลยแต่ตีบมพอด สเพียนและแต่มันอาจอนุมัติฉบับนิบ้านในยุคใหม่เตียนไปโชว์มุ่งนักสถานการณ์แบบนี้สะพ้อนลูกทรัมป์ขึ้นเป็นจำเริ่มไว้ตราอุปิตราปราทอประเมียนทอกับใบกับเรียมกับไฮน์ดาวซานเวียธาสเพียนตราแต่บอชนาวตาอนุมัติฉบับสกปรกเพียบลำใบลูกนุ่งยกเตยจุ่มนุ่งฉบับโอบามาแค่เนื้อไงศพในเจียกับฮัตเต้สำหรับลูกทรัมป์สะพ้อนไปวิลเลียนในกาจอร์จาตราแต่จับ เกตรแต่บอชนาทอนุมัติให้บอชนาทจังลูกฉบับโอบามาแค่หนึ่งไงศพในเจียกับฮัตเต้สำหรับลูกทรัมป์สะพ้อนไปวิลเลียนในกาจอร์จาตราแต่จับเกตรแต่บอชนาทอนุมัติให้บอชนาทจังลูกฉบับโอบามาแค่หนึ่งไงศพในเจียกับฮัตเต้สำหรับลูกทรัมป์สะพ้อนไปวิลเลียนในกาจอร์จาตราแต่จับเกตรแต่บอชนาทอนุมัติให้บอชนาทจังลูกฉบับโอบามาแค่หนึ่งไงศพในเจียกับฮัตเต้สำหรับลูกทรัมป์สะพ้อนไปวิลเลียนในกาจอร์จาตราแต่จับ
មានឱកាសហើយបាយជាអត់ព្រមធ្វើទៅវិញនេះគឺជាលើកទីមួយហើយគិតចាប់តាំងពីឆ្នាំ2006មកដែលបក្សសាធារណរដ្ឋនោះមានអំណាចយ៉ាងណែនពេញដៃទាំងអស់តែម្ដងគឺមានអំណាចជាប្រធានាធិបតីផងកាន់កាប់សាធារណៈផងនិងប្រសិទ្ធភាពទៀតហើយមិនមានពេញដៃហើយមិនអាចអនុម័តច្បាប់ចេញមួយហើយបូកផ្សំនៅស្នាដៃរបស់លោកត្រាំទៀតតើប្រជាពលរដ្ឋមានចំណឿយ៉ាងដូចម្ដេចអរគុណសុកមិញសម្រាប់បានអន្តរាគមន៍នៅថ្ងៃនេះ បាទពីសប្តាហ៍មុនរឿងបៃកងហំនិងថកែចិត្តចោលត្រូវបានមន្ត្រីរបស់ក្រសួងវប្បធម៌និងសិល្បៈកលខោនយាយយកមកដំឡើងនិងសម្ដែងជាថ្មីរឿងនេះបាននិពន្ធឡើងនៅឆ្នាំ1600តែជាង60ឆ្នាំកន្លងទៅហើយសាច់រឿងគឺនៅតែស្ដែងពីសង្គមខ្មែរដដែលពលគឺសង្គមមួយដែលរួមរឹតដោយអំពើពុករលួយនៃទុនជីជាន់កេងប្រវ័ញ្ចអ្នកតូចទាបហើយយុតិធធម៌ត្រូវគេទិញដោយអំណាចទឹកប្រាក់ ដំណើរសាច់រឿងថាការចិញ្ចោលនេះគឺការចេញពីថៅកែម្ចាស់រថយន្តឈ្នួលម្នាក់ដើម្បីកាត់បំបាក់គូប្រជែងក៏ប្រើពូហំទូអងអ្នកបើកឡានឲ្យបើកឡានបុករថយន្តដឹកអ្នកដំណើររបស់គូប្រជែងមករបររុស្ស៊ីមកខាងទៀតនៅក្នុងគោលបំណងឲ្យអតិថិជនបែរមកជិះរថយន្តរបស់ក្រុមហ៊ុនខ្លួនវិញ ពូហំដែលជាអ្នកក្រត្រូវការលុយកាក់ចាំបាច់ឲ្យប្រពន្ធព្យាបាលជំងឺត្រូវការលុយទិញសម្ភារៈសិក្សាឲ្យកូនទៅរៀននិងរកលុយជូនម្ដាយចាស់ដែលចង់បានលុយទៅវត្តធ្វើបុណ្យក៏សុខចិត្តសុំក្រឡុំជាមួយថៅកែបើកឡានបុករថយន្តមកខាងទៀតតែទីបំផុតថៅកែបែរជាប្រែក្រឡាសំដីមិនព្រមបង់លុយថ្លៃរង្វាន់ចំនួន10,000រៀលដោយតាមការសន្យា มาหอยเจ้าปู่ที่ประทอยเพื่อไม่คอยโกนฝันเลยฝันจะแบ่งเรื่องกันเชื่อใจประดานสุจริตก็ส่งผู้เจ้าปู่ที่นี่ในเกมเต็มตัวปวดเปรตปวดอะไรจะกำเจอมาหอยปู่มาหอยโกนหาไปที่จะปู่นักก่อนจะกำก่อนไปสอบจะรู้จักปู่จะเลยไปกับท่าน เจ้าจะจูงก้อนนั้นเป็นบอลใครน้องมาทานบอลนะปู่มาเหมือนมาถึงมาไล่สัญจรถ้าเมื่อเอาแต่มาบอลมาสบายใจถ้าก้อนเรียนเวทีบอลสุดเกียรติเกียรติได้สอบอะไรก็เรียนจำเป็นจับจิ้งเฟือบอลเกี่ยซีสับนกเฟือบอลหรือก็คิดเฟือบอลแล้วไม่เป็นเพลโรซีเกี่ยสับเป็นสอบลำไปเอาเนี่ยก็ใจสลาย ខ្មួយពីក្បាលបួនចិត្តនេះហើយគឺជាជីវិតពិតមិនមែនជាជីវិតទេស្តីដែលក្បួនខ្នាតបានសិក្ខាមកអូនទេបានយើងឈប់លឺឈប់ឆ្លើយឈប់ដឹងហើយទូអង្គពុហំអ្នកបើកបរកំពុងតែសន្ទនាជាមួយផានិតយុវជនវ័យ15ឆ្នាំដែលមានការយល់ដឹងមិនសូវជាជ្រៅចំពោះរឿងចាក់ស្រេះនៅក្នុងសង្គម ពលគឺថារឿងរ៉ាវចាក់ស្រេះនៅក្នុងសង្គមគឺវាមិនមែនស្អាតស្អំដូចជាមេរៀនដែលគេបានរៀននៅក្នុងសាលានោះទេជំនួយពុកនេះតែការមកហើយគេបានទៅនឹងសัตว์សម្រាប់រស់ដើម្បីធ្វើការផ្ដល់ផលប្រយោជន៍ឲ្យជនមួយចំពោះទៀតតែការមកហើយដោយមិនបាច់ធ្វើការឬធ្វើការតែបន្លំបន្លំក្នុងមួយថ្ងៃមួយថ្ងៃគិតតែពីរស់ស្មោះប្រុសមិនអស់នេះហើយសង្គមសក្តិភូមិគ្នារបៀប ผมจะไปอ้อมเพราะฉันปรับกับปรับจับปรับจับเนี่ยตามจับผมลองดูรู้ทวนดีเกณฑ์ประมาณนี้เกิดดับไปได้ไหมเกิดดับไปได้
ขโมยบ้านเรียนขโมยเจ้าเราเกี่ยวจ้องจ้องทาบ้านแต่ผมไอ้หลับเป็นพ่อไม่รู้นะผมมีเจ้าไม่รักมุ้ยแต่ชีวิตจะเป็นของกูได้จะได้จะได้ของกูจะได้เลยเจ้าไม่รักของกูจะได้เนี่ยล่ะลูกเนี่ยจ้องเงี้ยจ้องมองอยู่กูหายไปจะได้ไอ้ใกล้กว่าเทียนลูก ที่พวกเมียจะปั๊บน้ำมองกับมรดกจะได้รู้กระบอกกดบานตัวเลยก่อนตอนนี้กดช่องเมียนพวกกำลังกดกดยงลุยหรือบอกกดจะดิ้นกำลังเนี่ยตัวตีหายโดยสร้างกำลังเนี่ยตัวตียูยูตาเล็กตรอกสมบัติกระบอกกดกลางกลางกลางยูยูตาเล็กกดติดขมายกับก้อนนะยงกับปลาเรื่องตรงตรงปลายเนื้อมันเรียนแค่ที่กระลาเจ้าคนแม่ยงกับปลาลูกชิ้นมันก้าวต่อ นักนงชดชาได้การเดินทางตั้งคือผ่านนึกนังปูหอมรวมแต่งแพร่เรียรบกวดพ้องคอมปรังนอมคณีโอเตียนโกนเชียงเซมเซนติสเอาเนื้อคางคลุ้นดำใบบ่ออากราตุงเพื่ออากระระบาดทายใจได้มีจิตใจเจ้าลอยไอ้เนี้ยเนี้ยมวยเมื่อเรียนมวยเมื่อเรียนมวยเมื่อเรียนเรียนเลย ลอยฟันไปสิเอาฟันไปสิมันจะหายไปสิไอ้ก็ติดใจต้องฟันไปได้ลอยฟันแบบนี้ใช่ก็แบบนี้ถ้าเป็นเมียนไอ้ก็จะเป็นสบายใจของข้อมือเราเจ้าเล่าแต่เมียนไอ้เอาลอยอยู่ใต้ฟ้าเมียนไอ้ก็จะไปสบายใจเราต้องสิ่งใดใจเธอไอ้ฟันทุกเกย์ฟันทุกเมื่อจะรอไอ้ที่ครูเพิ่งจะเลือกใจแก่เก่งแบบว่าจังเมียนไอ้เนี่ยออกมาจะไปดูเพ่ชอบเก่งจะทะเล ช่วยช่วยแก้ไขปัญหาของคนเนาะอย่าใจเย็นใจเย็นเฮ้ยพวกเยอะมากเนี่ยเยอะมากเนี่ยเนี่ยเขาใจเขาใจเกลียดใจเหมือนเขาเนี่ยเขาใจเขาใจเกลียดจนเหมือนคนเดียดใจเขาเกลียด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 เ
កំពុងតែជជែកគ្នាយ៉ាងតឹងសរសៃកោរវាងថៅកែនិងកូនគូលីទម្រុះនគរបាលជាតិក៏បានចូលមកធ្វើអន្តរាគមន៍តែត្រូវបានថៅកែទិញទឹកចិត្តនៅទីបំផុតនគរបាលក៏បានចាប់ក្របួចកោពូហំនិងកូនឈៀងផ្សេងទៀតថៅកែនៅតែឈ្នះដោយអំណាចទឹកប្រាក់ រឿងថាការចចោលគឺជាស្នាដៃសហនិពន្ធរបស់លោកអ៊ុំឈឿននិងលោកប៉ៅយូលេងនៅពាក់កណ្ដាលទស្សវត្សរ៍1950ហើយក៏ត្រូវដំឡើងនិងយកទៅសម្ដែងនៅមុខរដ្ឋមន្ត្រីក្រសួងវប្បធម៌តែម្ដងរួមមានទាំងសម្ដេចក្រុមខុនអ្នកមុខអ្នកការព្រមទាំងទស្សនិកជនជាង800នាក់នៅក្នុងសាលមហោស្រពចតុមុខអ្នកទស្សនាភិកច្រើនគឺសុទ្ធតែជាយុវជន ក្រៅតែពីការកំសាន្តសើចសប្បាយតាមកិច្ចសន្ទនារបស់តួអង្គអ្នកខ្លះក៏បានលួចសំងំយំផងដោយអាណិតតួអង្គអ្នកក្រខ្ញុំលួចយំពីម្ដងដែរព្រោះវានឹងឲ្យកម្មវិធីពីការជិះជាន់អ្នកក្រអញ្ចឹងហើយនៅក្នុងសង្គមយើងកុំនៀតរវាងអ្នកក្រនិងអ្នកមានក៏វាតែនៅមានដែរតាមរយៈរឿងហ្នឹងគឺឆ្លងចាំងថាភាពយុត្តិធម៌ត្រូវបានទិញដោយលុយ គឺលុយអាចទិញធ្វើឲ្យហត់មានធៀបយុទ្ធធរណាតែមានបដាលនៅក្នុងសង្គមយើងក្រុមយើងគឺតាមរយៈខ្ញុំឃើញថាមានមានដែរអ្នកទស្សនាវ័យក្មេងៗនិងយុវជនដែលភាកច្រើនគឺសុទ្ធតែជាអ្នកដែលបានមើលល្ខោននិយាយជាលើកដំបូងចំពោះពួកគេគឺពិតជាមានការស្ញើចសើរមែនទែនចំពោះទេពកោសលរបស់សិល្បករល្ខោននិយាយល្ខោននិយាយដែលជាទម្រង់សិល្បៈមួយដែលមិនសូវជាមានអ្នកចាប់អារម្មណ៍ចូលរៀនច្រើនប្រមាណទេគឺដូចជាទម្រង់សិល្បៈបុរាណខ្មែរមួយច
ហើយសង្គមថារឿងនេះនឹងធ្វើឲ្យល្ខោនយាយរបស់យើងចាប់ដើមរួមឡើងវិញចាជាអានយាយថាចង់បានហើយសង្គមថាក្រុមការងាររបស់ពួកគាត់នឹងបង្កើតនៅរឿងថ្មីថ្មីច្រើនទៀតឬក៏អាចនឹងយករឿងចាស់ចាស់ដែលសម័យមុនយកមកក៏បានដែរព្រោះថាឃើញថាសត្វភាពសង្គមនៅសម័យនោះហើយនៅសម័យនេះហាក់ដូចជាវាប្រហាក់ហើយគ្នាចា
នៅតែមានចានៅតែមាននៅក្នុងបច្ចុប្បន្នជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់ជាងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8:00 ជប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែកសូមអរគុណវិសាលនិងសិដ្ឋ